មានលុយយើងអាចមានផ្ទះធំស្កឹមស្កៃនិងមានគ្រឿងសង្ហារិមល្អៗមានលុយយើងអាចធ្វើដំណើរកម្សាន្តទៅកាន់ទីឆ្ងាយឆ្ងាយមានលុយយើងអាចអបហាលល្អប្លែកមកពីតំបន់ផ្សេងមានលុយយើងអាចទិញគ្រឿងតុបតែងធ្វើអំពីមាសនិងថ្មមានតម្លៃមានលុយយើងអាចកសាងវត្តអារាមសម្រាប់ជាទីសក្ការៈនិងរបស់ច្រើនទៀតដែលធ្វើឲ្យជីវិតយើងរីករាយនិងមានសេចក្តីសុខនៅពេលខ្ញុំយល់សេចក្តីពិតនេះខ្ញុំក៏សម្រេចចិត្តថាខ្ញុំក៏ស័ក្តិសមនឹងទទួលបានរបស់ល្អសម្រាប់ជីវិតខ្លួនឯងដោយអ្នកដទៃទៀតដែរខ្ញុំមិនធ្វើដោយមនុស្សមួយចំនួនដែលចូលចិត្តអង្គុយច្រណែននឹងសុភមង្គលរបស់អ្នកដទៃនោះទេខ្ញុំមិនអាចស្កប់ស្កល់នឹងសម្លៀកបំពាក់ថោកទោះបីជាមើលទៅសមរម្យក៏ដោយខ្ញុំមិនត្រូវមានសេចក្តីគ្រប់គ្រាន់ដោយរបស់របរសម្រាប់តែអ្នកក្រប្រើប្រាស់នោះឡើយផ្ទុយទៅវិញខ្ញុំត្រូវធ្វើខ្លួនឯងឲ្យទៅជាម្ចាស់នៃរបស់ល្អនិងមានតម្លៃទាំងឡាយដោយអ្នកទាំងអស់គ្នាបានស្គាល់ខ្ញុំច្បាស់ហើយខ្ញុំគ្រាន់តែជាកូនអ្នករកស៊ីតូចតាចម្នាក់រស់នៅក្នុងគ្រួសារដែលមានសមាជិកច្រើនគ្មានមរតកគ្មានវាសនាល្អគ្មានអំណាចទាំងការអប់រំប៉ុន្តែខ្ញុំយល់ថាដើម្បីទទួលបានជោគជ័យអ្វីដែលខ្ញុំត្រូវការជាងគេគឺពេលវេលានិងចំណេះដឹងបើនិយាយពីពេលវេលាមនុស្សម្នាក់សុទ្ធតែមានមិនខ្វះនោះទេប៉ុន្តែបញ្ហាគឺនៅត្រង់ថាអស់លោកចេះតែបណ្ដោយឲ្យពេលវេលាកន្លងចោលមិនប្រើប្រាស់ដើម្បីធ្វើខ្លួនឯងឲ្យក្លាយជាអ្នកមានម្នាក់តើហ៊ានទទួលស្គាល់ទេថាក្រៅពីមានគ្រួសារល្អអ្នកទាំងអស់គ្នាគ្មានអ្វីសោះដែលធ្វើឲ្យខ្លួនឯងមានមោទនភាពបើនិយាយពីចំណេះដឹងវិញគ្រូរបស់យើងមិនបានបង្រៀនទេថាការពិតការរៀនមានពីរប្រភេទទី1គឺរៀនឲ្យដឹងពីអ្វីមួយដែលមានស្រាប់មកហើយឯទី2គឺរៀនរករបស់ដែលយើងមិនទាន់បានដឹងអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តថាត្រូវរកឲ្យឃើញតើគេធ្វើយ៉ាងម៉េចបានជារកលុយបានច្រើននៅពេលខ្ញុំរកឃើញអាកំបាំងនេះខ្ញុំក៏អនុវត្តតាមហើយខ្ញុំក៏អាចរកលុយបានច្រើនដូចគេដែរបានរស់នៅក្នុងពិភពលោកដ៏ស្រស់បំព្រងទៅហើយតែម្ដងសប្បាយម្ដងកើតទុក្ខតើអស់លោកមិនយល់ថានេះមិនមែនមកពីអវិជ្ជាទេអីការងារដំបូងរបស់ខ្ញុំគឺធ្វើជាអ្នកចម្លងអក្សរឲ្យគេខ្ញុំធ្វើការច្រើនម៉ោងជារៀងរាល់ថ្ងៃដោយឆ្លាក់អក្សរដាក់លើបន្ទះដីឥដ្ឋខ្ញុំប្រឹងធ្វើការពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែតែទីបញ្ចប់ខ្ញុំគ្មានសល់អ្វីសោះចំណូលត្រូវចាយអស់លើអាហារសម្លៀកបំពាក់គ្រឿងសម្រាប់បូជានិងសម្ភារៈផ្សេងទៀតប៉ុន្តែការតាំងចិត្តរបស់ខ្ញុំមិនបាត់បង់ឡើយថ្ងៃមួយអាហ្គាមីសអ្នកចងការប្រាក់បានអញ្ជើញមកហាងថៅកែរបស់ខ្ញុំព្រោះគាត់ត្រូវការចម្លងអត្ថបទមួយច្បាប់គាត់និយាយថាខ្ញុំត្រូវការចម្លងច្បាប់នេះឲ្យហើយក្នុងរយៈពេល2ថ្ងៃបើឯងចម្លងចប់តាន់ពេលខ្ញុំនឹងឲ្យថ្លៃឯងប្រាក់ស្ពាន់2ដុំខ្ញុំខំប្រឹងចម្លងខ្លាំងណាស់ប៉ុន្តែអត្ថបទនោះវែងពេកនៅពេលគាត់មកដល់ខ្ញុំចម្លងមិនទាន់ចប់នៅឡើយអាហ្គាមីសខឹងខ្លាំងណាស់ខឹងរហូតដល់ចង់វាយខ្ញុំឲ្យស្លាប់បើជាអ្នកបម្រើរបស់គាត់ប៉ុន្តែខ្ញុំមិនខ្លាចទេព្រោះគាត់គ្មានសិទ្ធិវាយខ្ញុំឡើយពេលនោះខ្ញុំក៏និយាយទៅកាន់គាត់ថាអាហ្គាមីសលោកជាអ្នកមានម្នាក់បើលោកប្រាប់ខ្ញុំពីអាកំបាំងដើម្បីខ្លាយជាអ្នកមានយប់នេះខ្ញុំនឹងខំប្រឹងចម្លងហើយនៅពេលថ្ងៃរះអត្ថបទនេះខ្ញុំនឹងចម្លងវាឲ្យបានចប់គាត់ញញឹមនឹងតបថាឯងជាអ្នកបម្រើតែមានសេចក្តីក្លាហានឥឡូវយើងសម្រាប់អញ្ចឹងចោះខ្ញុំខំប្រឹងចម្លងអត្ថបទនោះដាក់លើបន្ទះដីឥដ្ឋអស់ពេលមួយយប់រហូតដល់ឈឺចុកពេញខ្នងឯក្លិនផ្សែងចង្គៀងធ្វើឲ្យខ្ញុំឈឺក្បាលឡើងស្រវាំងភ្នែកប៉ុន្តែពេលដែលគាត់មកដល់នៅពេលថ្ងៃរះអត្ថបទនោះត្រូវបានចម្លងចប់ឥឡូវប្រាប់ខ្ញុំមកតាមការសន្យាខ្ញុំនិយាយឯងពិតជាអាចចម្លងបានចប់មែនគាត់ទៅសើខ្ញុំក៏ត្រូវធ្វើតាមការសន្យាដែរខ្ញុំនឹងប្រាប់អាកំបាំងទៅឯងដោយសារឥឡូវខ្ញុំចាស់ណាស់ទៅហើយដូច្នេះត្រូវតែនិយាយតដណ្ដានអាចនៅកន្លោះបាននៅពេលឈានដល់យុវវ័យមនុស្សត្រូវតែស្វែងរកចំណេះដឹងគំនិតរបស់យុវវ័យគាត់បានបន្តដោយដុំភ្លើងដែលកំពុងឆេះនៅលើអាកាសអញ្ចឹងគឺឆេះហើយក៏រលត់ទៅវិញចំណែកឯចំណេះដឹងវិញមិនផ្លាស់ប្ដូរនោះទេចំណេះដឹងគឺដូចជាផ្កាយនៅលើមេឃដែលមិនផ្លាស់ប្ដូរទីតាំងរហូតដល់ពួកនាវាចរអាចធ្វើដំណើរលើមហាសាគរដោយយកវាធ្វើជាគោលចរបានថែមទៀតផងស្ដាប់ឲ្យច្បាស់
បើមិនយកខ្លឹមសារខ្ញុំចង់និយាយប្រាប់ទេឯងប្រកាសជាគិតថាវាគឺមិនសំខាន់ហើយគិតថាការខំប្រឹងប្រែងរបស់ឯងមួយយប់នេះគឺខាតប្រយោជន៍ទៅទេពេលនោះគាត់សម្លឹងចំមុខខ្ញុំនិងនិយាយដោយសំឡេងធ្ងន់ធ្ងរតិចតិចថាអាចកំបាំងធ្វើឲ្យខ្ញុំខ្លាចជាអ្នកមានគឺដកប្រាក់មួយផ្នែកពីប្រាក់ចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់សន្សំនោះនឹងក្លាយជាប្រាក់របស់ឯងបើធ្វើបែបនេះកើតឯងនឹងក្លាយជាអ្នកមានម្នាក់ជាក់ជាមិនខានដោយគាត់នៅបន្តសម្លឹងមិនដាក់ភ្នែកខ្ញុំរងចាំស្ដាប់បន្តទៀតតែគាត់អត់និយាយអ្វីទៀតទេតែប៉ុណ្្នឹងឯងខ្ញុំសួរដោយឆ្ងល់ប៉ុណ្្នឹងក៏អាចធ្វើឲ្យអ្នកកង្វាជាម្នាក់ខ្លាចជាអ្នកមានលុយចងការឲ្យគេបានដែរគាត់ឆ្លើយតបប៉ុន្តែប្រាក់ទាំងអស់ដែលខ្ញុំរកបានគឺសុទ្ធតែជារបស់ខ្ញុំឬមួយក៏មិនមែនទេខ្ញុំជជែកសួរមិនមែនទេគាត់ឆ្លើយចុះឯងមិនឲ្យប្រាក់នឹងទៅជាងដេរសម្លៀកបំពាក់ទេអីឯងមិនឲ្យប្រាក់នឹងទៅអ្នកលក់ស្បែកជើងទេអីចុះឯងចំណាយលើម្ហូបអាហារដែរអត់ឯងអាចរស់នៅបាប៊ីឡូនឲ្យមិនចំណាយប្រាក់1សែនបានដែរទេគឺមាត់របស់ឯងស៊ីប្រាក់ដែលរកបានល្ងងមែនឯងកំពុងរកលុយឲ្យគេមិនមែនខ្លួនឯងនោះទេគឺកំពុងធ្វើការឲ្យគេដូចទេសកលអញ្ចឹងខំធ្វើការឲ្យចវាយដើម្បីបានរបស់ស៊ីនិងស្លៀកពាក់ប្រសិនបើឯងដកទុក 10% ពីប្រាក់រកបានតើក្នុងពេល10ឆ្នាំឯងសល់ប្រាក់ប៉ុន្មានដោយសារខ្ញុំពូកែគិតលេខខ្ញុំក៏ឆ្លើយភ្លាមថាខ្ញុំប្រហែលជាអាចសល់ប្រាក់ស្មើនឹងចំណូលរកបានក្នុងពេល1ឆ្នាំនិយាយត្រូវតែត្រូវតែពាក់កណ្ដាលទេគាត់និយាយដុំមាសនីមួយៗដែលសន្សំទុកនឹងខ្លាចជាទាសកលរបស់ឯងហើយប្រាក់ស្ពាន់មួយដុំអាចជួយរកប្រាក់ស្ពាន់មួយដុំទៀតមានន័យថាវាអាចបង្កើតកូនឲ្យឯងបើខ្លាចជាអ្នកមានពេលនោះប្រាក់ទាំងអស់ដែលឯងមាននឹងធ្វើការជួយរកប្រាក់ឯងបន្ថែមទៀតហើយកូនរបស់វានឹងបង្កើតកូនជាបន្តបន្ទាប់ទៀតពេលនោះទ្រព្យសម្បត្តិនឹងចេះតែច្រើនទៅឯងគិតថាខ្ញុំកំពុងនិយាយកុហកមែនទេគាត់និយាយបន្តនេះខ្ញុំកំពុងបង់ថ្លៃចម្លងអត្ថបទលើសរាប់ពាន់ដងបើឯងយល់អ្វីដែលខ្ញុំកំពុងបញ្យល់គឺដកប្រាក់មួយផ្នែកពីចំណូលដែលរកបានដើម្បីសន្សំទុកហើយប្រាក់នោះនឹងក្លាយជាប្រាក់របស់ឯងមិនត្រូវដកទុកឲ្យតិចជាង 10% ឡើយទោះបីរកប្រាក់ចំណូលបានតិចយ៉ាងណាក៏ដោយហើយប្រាក់សន្សំ 10% ប៉ុណ្ណឹងឯងប្រកាសជាអាចដកទុកបានចំណាយលើរបស់ប្រើប្រាស់ប្រចាំថ្ងៃជាមុនសិនមិនត្រូវទិញសម្លៀកបំពាក់និងស្បែកជើងច្រើនពេករហូតដល់អស់ប្រាក់សម្រាប់ទិញរបស់ផ្សេងទៀតឡើយត្រូវចាយយ៉ាងម៉េចឲ្យសល់ប្រាក់គ្រប់គ្រាន់សម្រាប់ទិញម្ហូបអាហារប្រាក់សម្រាប់ចូលរួមសកម្មភាពមនុស្សធម៌និងប្រាក់សម្រាប់ធ្វើបុណ្យធ្វើទានទ្រព្យសម្បត្តិដូចជាដើមឈើអញ្ចឹងគឺដុះចេញពីគ្រាប់ពូជតូចមួយប្រាក់ស្ពាន់មួយដុំដែលឯងសន្សំទុកគឺជាគ្រាប់ពូជមួយដែលនឹងដុះទៅជាឈើមីឈើប្រាក់បើប្រញាប់ប្រញាល់ចាប់ផ្ដើមដាំគ្រាប់ពូជនេះឯងនឹងឆាប់បានផលហើយក៏ត្រូវចេះថែទាំស្រោចទឹកជាប្រចាំមានន័យថាត្រូវតែខំសន្សំឲ្យជាប់កុំឲ្យដាច់ឲ្យសោះមិនយូរទេឯងនឹងបានអង្គុយក្រោមម្លប់ឈើមានឈើប្រាក់មិនខាននិយាយចប់គាត់ក៏ទាញយកអត្ថបទចម្លងហើយដើរចេញទៅខ្ញុំយកពាក្យសម្ដីរបស់គាត់មកគិតនិងមើលទៅដោយសមហេតុផលមួយយ៉ាងដែរដូច្នេះខ្ញុំក៏សម្រេចចិត្តសាកល្បងពេលខ្ញុំទទួលបានប្រាក់ចំណូលម្ដងខ្ញុំដកទុកប្រាក់ស្ពាន់មួយដុំឬចម្លើយបំផុតនោះគឺនៅត្រង់ថាទោះបីខ្ញុំបានដកប្រាក់ខ្លះទុកក៏នៅតែអាចចាយគ្រប់គ្រាន់ដូចពីមុនដដែលគ្មានខ្វះខាតអ្វីទេខ្ញុំចេះតែបន្តធ្វើបែបនេះម្ដងហើយម្ដងទៀតរហូតដល់ក្លាយជាទម្លាប់ហើយពេលណាខ្ញុំមិនបានដកទុកទេនោះខ្ញុំមានអារម្មណ៍មិនស្ងប់ចិត្តឡើយនៅពេលខ្ញុំមានប្រាក់កាន់តែច្រើនខ្ញុំចេះតែមានចិត្តចង់ទិញរបស់ល្អដែលអ្នកជំនួសខ្ញុំចូលមកពីហ្វីនេសាប៉ុន្តែខ្ញុំឆ្លាតតែអាចហាមឃាត់ចិត្តរបស់ខ្លួនឯងបាន12ខែក្រោយមកអាកាមីបានត្រឡប់មកនិយាយជាមួយខ្ញុំម្ដងទៀតយ៉ាងម៉េចហើយមួយឆ្នាំមកនេះឯងចាយវាគ្រប់គ្រាន់អត់បន្ទាប់ពីដកប្រាក់ 10% ទុកខ្ញុំឆ្លើយដោយមោទនភាពថាបាទលោកគ្រូគាត់ញញឹមល្អហើយអញ្ចឹងចុះឯងយកប្រាក់សន្សំទៅធ្វើអ្វីខ្ញុំឲ្យវាទៅអាហ្សាមើជាជាងធ្វើឥដ្ឋគាត់ប្រាប់ខ្ញុំថាគាត់នឹងធ្វើដំណើរតាមសមុទ្រទៅទីក្រុងថៃហើយគាត់នឹងទិញគ្រឿងអលង្ការប្លែកៗរបស់ជនជាតិហ្វីនេស៊ីឲ្យខ្ញុំពេលគាត់មកវិញយើងនឹងលក់វាក្នុងតម្លៃខ្ពស់បន្ទាប់មកយើងចែកប្រាក់គ្នា
មនុស្សល្ងងត្រូវតែបង្រៀនឲ្យបានច្រើនគាត់និយាយដោយក្រវីក្បាលឯងយល់ថាជាងធ្វើអត់មានចំណេះដឹងខាងគ្រឿងអលង្ការដែរទេបើឯងចង់ដឹងអំពីតារាសាស្ត្រហើយទៅសួរជាងធ្វើអត់តើគាត់ដឹងដែរអត់ទេទៅសួរតារាវិទូមិនត្រូវឥឡូវប្រាក់សន្សំទាំងប្រមាណត្រូវបាត់បង់អស់ហើយព្រោះឯងបានដកដើមឈើប្រាក់មកទាំងរឹសប៉ុន្តែអាចចាប់ផ្ដើមដាំម្ដងទៀតបានព្យាយាមម្ដងទៀតហើយថ្ងៃក្រោយបើឯងចង់ដឹងអំពីគ្រឿងអលង្ការត្រូវទៅសួរឈ្មួញខាងគ្រឿងអលង្ការបើចង់ដឹងអំពីសត្វជាមត្រូវទៅសួរអ្នកកងវាជាមចំណេះដឹងគឺនៅគ្រប់ទីកន្លែងមិនខ្វះទេហើយគ្មាននរណាកំណាញ់មិនចង់ប្រាប់ឯងនោះឡើយប៉ុន្តែត្រូវជ្រើសរើសយកចំណេះដឹងមួយណាចាំបាច់អ្នកចង់ដឹងពីរបៀបសន្សំប្រាក់តែបែរទៅជាសួរមនុស្សដែលគ្មានជំនាញខាងលុយកាក់ប្រកាសជាបរាជ័យនិយាយរួចគាត់ក៏ដើរចេញទៅដោយគាត់បាននិយាយមែនជនជាតិហ្វេនីស៊ីដែលមានគំនិតបោកប្រាស់បានលក់ទៅឲ្យអានសមើនៅដុំកែវថ្លាដែលមើលទៅដូចជាដុំត្បូងប៉ុន្តែដោយការណែនាំរបស់អាកាមីអញ្ចឹងខ្ញុំចាប់ផ្ដើមសន្សំម្ដងទៀតព្រោះរឿងសន្សំប្រាក់បានខ្លាចជាទម្លាប់ទៅហើយដូច្នេះវាមិនពិបាកទៀតទេសម្រាប់ខ្ញុំ12ខែក្រោយមកអាកាមីដើរចូលមកក្នុងបន្ទប់អ្នកចម្លងអក្សរនិងជួបខ្ញុំម្ដងទៀតតាំងពីយើងបែកគ្នាឯងរីចម្រើនបានប៉ុន្មានហើយខ្ញុំចាយគ្រប់គ្រាន់លើការចំណាយប្រចាំថ្ងៃខ្ញុំឆ្លើយតបហើយខ្ញុំបានឲ្យប្រាក់សន្សំរបស់ខ្ញុំទៅអេកឺដែលជាជាងធ្វើខែលគាត់យកប្រាក់នោះទៅទិញទង់ដែងហើយឲ្យការប្រាក់របស់ខ្ញុំក្នុងពេល4ខែម្ដងល្អចុះធ្វើអ្វីទៀតជាមួយការប្រាក់ដែលឯងទទួលបានខ្ញុំយកវាទៅទិញទឹកឃ្មុំស្រានិងនំប្រៃព្រោះខ្ញុំចូលចិត្តវាខ្ញុំក៏បានទិញអាវផាយមួយដែលមានពណ៌ល្អស្អាតហើយថ្ងៃក្រោយខ្ញុំនឹងទិញសត្វលាមួយទុកក្រនជីអាកាមីសើចឥឡូវឯងកំពុងស៊ីកូនប្រាក់អន្សំហើយធ្វើអញ្ចឹងតើសង្ឃឹមថាឲ្យវាធ្វើការឯងយ៉ាងម៉េចកើតបើវាគ្មានកូនវាក៏គ្មានចៅដែរទីមួយត្រូវធ្វើវាឲ្យទៅជាទាសកររបស់ឯងជាមុនសិនពេលវាបង្កើតកូនចៅបានច្រើនហើយឯងអាចចាយវាដោយគ្មានភ័យព្រួយនិយាយរួចគាត់ក៏ដើរចេញទៅបន្ទាប់ពីខានជួបរយៈពេល2ឆ្នាំអាកាមីបានត្រឡប់មកម្ដងទៀតពេលនោះគាត់មុខឡើងជ្រីវជ្រួញហើយភ្នែកសំយងធ្លាក់ចុះក្រោមព្រោះគាត់កាន់តែចាស់ណាស់ទៅហើយគាត់និយាយមកកាន់ខ្ញុំអាខេតតើឯងទទួលបានទ្រព្យសម្បត្តិដែលឯងប្រាថ្នាចង់បានហើយឬនៅខ្ញុំឆ្លើយមិនទាន់ទេប៉ុន្តែខ្ញុំបានប្រើប្រាក់ឲ្យធ្វើការឲ្យខ្ញុំហើយវាបង្កើតប្រាក់ជាបន្តបន្ទាប់ចុះឯងសួរយោបល់ពីជាងធ្វើអត់ទៀតទេបើចង់សួរពីរឿងធ្វើអត់ខ្ញុំនឹងទៅសួរគាត់ខ្ញុំនិយាយបែបកំ pl ែងអាខេតគាត់និយាយបន្តឯងរៀនមេរៀននេះបានល្អណាស់មុនដំបូងឯងរៀនដកប្រាក់ខ្លះពីប្រាក់ចំណូលដើម្បីសន្សំទុកបន្ទាប់មកឯងរៀនស្វែងរកយោបល់ពីមនុស្សណាដែលមានចំណេះដឹងនិងបទពិសោធន៍ហើយចុងក្រោយឯងបានរៀនប្រើប្រាក់ដើម្បីធ្វើការឲ្យឯងបង្ហាត់ខ្លួនឯងពីរបៀបរកលុយពីរបៀបសន្សំលុយនិងពីរបៀបប្រើលុយដើម្បីបង្កើតលុយដូច្នេះឥឡូវឯងមានជំនាញគ្រប់គ្រាន់លើបញ្ហាលុយកាក់ហើយខ្ញុំចាស់ណាស់ហើយឯកូនខ្ញុំវិញគិតតែពីស៊ីចាយគ្មានកំណត់ខាងរកប្រាក់សោះទ្រព្យសម្បត្តិរបស់ខ្ញុំមានច្រើនខ្លាចក្រែងតែមិនអាចមើលថែវាបានប្រសិនបើឯងយល់ព្រមនៅទីក្រុងនីផឺដើម្បីមើលថែទ្រព្យសម្បត្តិរបស់ខ្ញុំនៅទីនោះខ្ញុំនឹងយកឯងធ្វើជាដៃគូហើយឯងនឹងទទួលមរតករបស់ខ្ញុំមួយចំណែកខ្ញុំក៏សម្រេចចិត្តទៅទីក្រុងនីផឺដើម្បីមើលការទទួលខុសត្រូវទ្រព្យសម្បត្តិរបស់អាកាមីជាច្រើននៅទីនោះដោយសារតែជាមនុស្សមានមហិច្ឆតាខ្ពស់ព្រមទាំងស្ទាត់ជំនាញខាងក្បួនច្បាប់ទាំង3ប្រការដើម្បីចាត់ចែងទ្រព្យសម្បត្តិឲ្យបានជោគជ័យផងខ្ញុំបានធ្វើឲ្យទ្រព្យសម្បត្តិគាត់កាន់តែកើនឡើងថែមទៀតបន្ទាប់ពីគាត់ទទួលមរណភាពទៅខ្ញុំទទួលបានទ្រព្យសម្បត្តិមួយចំនួនទៅតាមផ្លូវច្បាប់ត្រឹមត្រូវនេះគឺជាប្រវត្តិរបស់អាខេតនៅពេលគាត់និយាយចប់មានមិត្តភក្តិម្នាក់ទៀតលោកពិតជាសំណាងមែនដែលអាកាមីទទួលលោកជាអ្នកទទួលមរតកតាមពិតសំណាងនឹងគឺការចេញពីការតាំងចិត្តចង់ខ្លាចជាអ្នកមានម្នាក់នៅមុនពេលខ្ញុំបានជួបគាត់ទៅទៀតអស់រយៈពេល4ឆ្នាំដែលខ្ញុំតាំងចិត្តដកប្រាក់ 10% ពីប្រាក់ចំណូលមកសន្សំទុកតើលោកអាចហៅអ្នកនេសាទម្នាក់ថាជាមនុស្សជោគជ័យបានទេបើគាត់ចេះតែអង្គុយសិក្សាអំពីត្រីរាប់ឆ្នាំប៉ុន្តែមិនដែលបង់សូម្បីតែមួយសំណាញ់ដើម្បីចាប់ត្រីសោះឱកាស
ឆ្មាងខ្លាំងណាស់មិនចំណាយពេលរងចាំនរណាម្នាក់ដែលមិនព្រមចាប់វានោះទេលោកមានកម្លាំងចិត្តខ្លាំងដែលអាចចាប់ផ្ដើមសន្សំម្ដងទៀតបន្ទាប់ពីបាត់បង់អស់ប្រាក់នៅលើកទី1លោកពិតជាមនុស្សមិនធម្មតាមែនម្នាក់ទៀតនិយាយកម្លាំងចិត្តអាខេនិយាយបែបចំអន់មិនមែនកម្លាំងចិត្តទេលោកគិតថាកម្លាំងចិត្តធ្វើឲ្យមនុស្សម្នាក់លើកបាវទំនិញដែលសត្វអូតដឹកមិនរួចមែនទេឬក៏អូសទម្ងន់ដែលសត្វគោមិនអាចទាញរួចមែនទេតាមពិតកម្លាំងចិត្តគឺកើតចេញពីការតាំងចិត្តដ៏មោះមុតដើម្បីធ្វើកិច្ចការមួយដែលខ្លួនបានកំណត់ថាត្រូវធ្វើឲ្យបានសម្រេចបើខ្ញុំតាំងចិត្តធ្វើកិច្ចការមួយហើយទោះបីជាវាជាការងារកំពេចកំប៉ុកក៏ដោយក៏ខ្ញុំត្រូវតែធ្វើរហូតដល់បានសម្រេចពេលនោះកម្លាំងចិត្តនឹងកើតឡើងហើយកម្លាំងចិត្តនោះនឹងជួយជំរុញខ្ញុំឲ្យធ្វើការសំខាន់ផ្សេងទៀតឧទាហរណ៍បើខ្ញុំសន្យានឹងខ្លួនឯងថាក្នុងរយៈពេល100ថ្ងៃពេលណាខ្ញុំដើរកាត់ស្ពានទៅផ្សារខ្ញុំនឹងរើសថ្មមួយដុំគប់ហើយវាចូលទៅក្នុងទន្លេខ្ញុំនឹងធ្វើវាបើនៅថ្ងៃទី7ខ្ញុំដើរកាត់ស្ពានតែភ្លេចរើសដុំថ្មដើម្បីគប់ទៅក្នុងទន្លេខ្ញុំនឹងមិននិយាយដល់សារថាចាំស្អែកខ្ញុំនឹងគប់ថ្ម2ដុំតែម្ដងនោះទេផ្ទុយមកវិញខ្ញុំនឹងចាប់ផ្ដើមធ្វើវាសារឡើងវិញហើយខ្ញុំក៏មិននិយាយថាអាខេតធ្វើអញ្ចឹងគ្មានប្រយោជន៍ទេតើបានប្រយោជន៍អីដែលត្រូវគប់ដុំថ្មម្ដងមួយទៅក្នុងទន្លេរាល់ថ្ងៃមិនក៏មិនកើតពេញមួយដៃឲ្យគប់សរុបតែម្ដងទៅបើខ្ញុំសម្រេចចិត្តធ្វើអ្វីមួយហើយខ្ញុំនឹងធ្វើវារហូតដល់ចប់ដូច្នេះហើយទើបខ្ញុំប្រយ័ត្នប្រយែងណាស់ខ្ញុំមិនចង់សម្រេចចិត្តធ្វើកិច្ចការណាដែលមើលទៅមិនអាចទៅរួចនោះទេបន្ទាប់មកម្នាក់ទៀតចាប់ផ្ដើមនិយាយស្ដាប់មើលទៅដូចជាសាមញ្ញណាស់ហើយបើត្រឹមត្រូវដូចលោកនិយាយមែននោះយើងគ្រប់គ្នានេះសុទ្ធតែអាចប្រកាសជាខ្លាយជាអ្នកមានម្នាក់មិនខានប៉ុន្តែបើមនុស្សទាំងអស់ខ្លាយជាអ្នកមានតើមានប្រាក់គ្រប់គ្រាន់សម្រាប់គ្រប់គ្នាដែរអត់ទ្រព្យសម្បត្តិអាចដោះបានហើយដោះត្រង់កន្លែងណាដែលមានមនុស្សខំប្រឹងប្រែងធ្វើការអាខេឆ្លើយតបបើអ្នកមានម្នាក់សង់វិឡាមួយដ៏ធំស្កឹមស្កាយតើមាសដែលគាត់ចំណាយត្រូវបាត់បង់អស់មែនទេអត់ទេជាងធ្វើឥតបានមួយចំណែកកម្មករទទួលបានមួយចំណែកឯជាងគំនូក៏បានមួយចំណែកដែរហើយមនុស្សគ្រប់គ្នាដែលចូលរួមក្នុងសំណង់នេះក៏ទទួលបានមួយចំណែករៀងខ្លួនប៉ុន្តែនៅពេលវិឡានោះត្រូវបញ្ចប់តើវាមានប្រយោជន៍សមនឹងតម្លៃដែលចំណាយទាំងអស់នោះទេវាប្រកាសជានាំប្រយោជន៍ដីដែលនៅជុំវិញវិឡានោះនឹងឡើងថ្លៃដោយសារអគារមួយនេះទ្រព្យសម្បត្តិដុះឡើងដោយចម្លែកហើយគ្មាននរណាម្នាក់អាចទាយពីទំហំរបស់វាបានទេមើលជនជាតិហ្វេនីស៊ីដែលកសាងទីក្រុងធំជាច្រើននៅតាមតំបន់ឆ្នេរសមុទ្រតែដីនៅតំបន់នោះគ្មានជីជាតិសោះតើពួកគេបានទ្រព្យមកពីណាដើម្បីកសាងទីក្រុងទាំងអស់នោះគឺបានមកពីពាណិជ្ជកម្មដែលពួកគេធ្វើតាមផ្លូវសមុទ្រនោះឯងបើអញ្ចឹងតាមយោបល់របស់លោកតើយើងគួរធ្វើយ៉ាងណាដើម្បីក្លាយជាអ្នកមានបានបរិះម្នាក់ទៀតបានសួរពេលវេលាចេះតែកន្លងផុតទៅយើងកាន់តែចាស់ឡើងហើយគ្មានសល់អ្វីសោះអាខេឆ្លើយអ្នកទាំងអស់គ្នាគួរតែរៀនក្បួនរបស់អាកាមីទៅគឺត្រូវទន្ទិញវារៀងរាល់ថ្ងៃខ្ញុំត្រូវដកប្រាក់ចំណូលមួយផ្នែកដើម្បីសន្សំទុកត្រូវទន្ទិញវាឲ្យបាន3ដងក្នុងមួយថ្ងៃនៅពេលភ្ញាក់ពីដេកនៅពេលថ្ងៃនិងនៅពេលយប់ក្រោយមកត្រូវទន្ទិញវារាល់ម៉ោងនិងរាល់ថ្ងៃទន្ទិញរហូតដល់អស់លោកអាចឃើញពាក្យលេចឡើងនៅលើមេឃត្រូវធ្វើខ្លួនឯងឲ្យចូលចិត្តក្បួនមួយនឹងត្រូវធ្វើឲ្យខួរក្បាលពេញទៅដោយក្បួនមួយនឹងបន្ទាប់មកត្រូវអនុវត្តដោយដកសន្សំទុកចំនួនប្រាក់ប៉ុន្មានក៏ដោយឲ្យតែគិតថាសមល្មមប៉ុន្តែមិនត្រូវឲ្យតិចជាង 10% ឡើងបើយល់ល្អគួររៀបចំផែនការចំណាយប្រចាំថ្ងៃប៉ុន្តែការដកប្រាក់ដើម្បីសន្សំទុកត្រូវធ្វើមុនគេមិនយូរទេអ្នកទាំងអស់គ្នានឹងការចិត្តស្រឡាញ់ប្រាក់នៅពេលឃើញប្រាក់សល់នៅក្នុងកាបូបនិងនៅពេលចំនួនប្រាក់ចេះតែកើនឡើងវានឹងធ្វើឲ្យអ្នកទាំងអស់គ្នាមានកម្លាំងចិត្តកាន់តែខ្លាំងគឺមានទឹកចិត្តប្រឹងប្រែងធ្វើការហើយការប្រឹងប្រែងនេះនឹងបង្កើតប្រាក់ចំណូលឲ្យអ្នកកាន់តែច្រើននៅពេលប្រាក់ចំណូលកាន់តែច្រើនចំនួនប្រាក់សន្សំក៏កាន់តែច្រើនដែរពេលនោះហើយដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមសប្បាយចិត្តខុសពីធម្មតាបន្ទាប់មកត្រូវរៀនប្រើលុយដើម្បីបង្កើតលុយគឺប្រើលុយឲ្យក្លាយទៅជាទាសករបង្កើតកូនហើយកូនរបស់វាក៏បង្កើតកូនជាបន្តបន្ទាប់ដើម្បីធ្វើការឲ្យយើង
ត្រូវរៀបចំចំណូលសម្រាប់ថ្ងៃអនាគតគឺពេលយើងចូលដល់វ័យចាស់ដូច្នេះត្រូវវិនិយោគទ្រព្យសម្បត្តិដោយប្រុងប្រយ័ត្នបំផុតកុំឲ្យវាបាត់បង់ឲ្យសោះការប្រាក់ស្ដាប់មើលទៅពីរោះអាចធ្វើឲ្យយើងលងប៉ុន្តែវាក៏ជានុយដែលធ្វើឲ្យយើងបាត់បង់និងមានវិបត្តិសារីបើខ្វះការប្រុងប្រយ័ត្ននោះបើវិនិយោគបានល្អអ្នកទាំងអស់គ្នានឹងទទួលបានចំណូលជាការប្រាក់រៀងរាល់ខែត្រូវចេះសន្សំសំចៃដើម្បីជោគជ័យដែលយើងចង់បានត្រូវពិភាក្សាជាមួយអ្នកមានជំនាញត្រូវរកការណែនាំពីមនុស្សដែលធ្វើការជាប្រចាំក្នុងបញ្ហាលុយកាក់និងសូមឲ្យពួកគេទាំងអស់នោះជួយដោះស្រាយកំហុសឆ្គងដូចជាកំហុសរបស់ខ្ញុំដែលទុកចិត្តលើ Alzheimer ដែលជាជាងធ្វើឥតចំណេញតិចតែមានសុវត្ថិភាពគឺប្រសើរជាងធ្វើការទាំងប្រថុយប្រថានរៀនធ្វើចិត្តឲ្យសប្បាយចាប់ពីពេលនេះនិងចាប់ពីកន្លែងនេះទៅកុំបង្ខំខ្លួនឯងឲ្យដកប្រាក់ច្រើនពេកដើម្បីសន្សំទុកប្រសិនបើអ្នកទាំងអស់គ្នាអាចដកត្រឹមតែ 10% នៃប្រាក់ចំណូលរកបានចូលធ្វើដោយចិត្តស្រឡាញ់ស្រស់ស្រាយនិងទុកតែប៉ុណ្ណឹងឲ្យជាប់ទៅបានហើយទម្លាប់រស់នៅដោយចំណាយចំនួនប្រាក់ដែលនៅសល់កុំកំណាញ់ឬខ្លាចក្នុងការចាយវាឲ្យសោះជីវិតអាចរីករាយនិងមានតម្លៃដោយសារមានរបស់មានតម្លៃសម្រាប់ប្រើប្រាស់មិត្តភ័ក្តិរបស់អាខេតបន្ទាប់ពីអរគុណគាត់ក៏ដើរចេញទៅមួយចំនួនទៀតនៅស្ងៀមដោយសារពួកគេមិនយល់នៅអ្វីដែលកំពុងពិភាក្សាគ្នាអ្នកមួយចំនួនទៀតបែរជាមានអារម្មណ៍ខកចិត្តដោយយល់ថាមិត្តម្នាក់ដែលបានខ្លាចជាអ្នកមានស្តុកស្តម្ភបំផុតបែរជាលាក់មិនព្រមប្រាប់ត្រង់នៅអាកំបាំងប៉ុន្តែមួយចំនួនទៀតឆាប់ផ្ដើមភ្លឺភ្នែកបន្ទាប់ពីស្ដាប់ការណែនាំរបស់អាខេតពួកគេយល់ថាអាកាមីត្រឡប់មកជួបអាខេតជាច្រើនដងព្រោះគាត់ចង់តាមដានមើលអាខេតដែលកំពុងធ្វើការរំដោះខ្លួនពីទីងងឹតទៅកាន់ទីភ្លឺនៅពេលអាខេតរកទីភ្លឺបានហើយកន្លែងខ្លាញ់មួយទៀតគឺត្រៀមខ្លួនចាំគាត់តែម្ដងគ្មាននរណាម្នាក់អាចទទួលបានឱកាសដ៏ល្អបែបនោះទេលុះត្រាតែគាត់ត្រៀមខ្លួនជាស្រេចដើម្បីចាប់យកឱកាសនោះដោយធ្វើការយ៉ាងណាខំហាត់ពុតលុតដំខ្លួនរហូតបានយល់ដោយខ្លួនឯងក្រុមមនុស្សចុងក្រោយនេះហើយដែលបានមកសួរសុខទុក្ខអាខេតជារៀងរាល់ឆ្នាំហើយត្រូវបានទទួលស្វាគមន៍ដោយកក់ក្ដៅបំផុតអាខេតពិភាក្សាជាមួយពួកគេដែលផ្ដល់ការណែនាំមិនលាក់លៀមដោយបណ្ឌិតម្នាក់ដែលពេញទៅដោយចំណេះដឹងតែរីករាយនឹងការចែករំលែកគាត់ជួយពួកគេដើម្បីវិនិយោគដែលពួកគេសន្សំបានតែការប្រាក់សមរម្យមានសុវត្ថិភាពមិនខ្លាចខាតបង់និងគ្មានភាពស្មុគស្មាញជីវិតរបស់ពួកគេចាប់ផ្ដើមផ្លាស់ប្ដូរនៅថ្ងៃពួកគេបានយល់និងអនុវត្តតាមក្បួនរបស់អាកាមីរូបមន្ត7យ៉ាងសម្រាប់ព្យាបាលកាបូបដែលគ្មានលុយបណ្ដោះសេចក្តីប្រាថ្នាចង់បានទ្រព្យសម្បត្តិនៅក្នុងខ្លួនជាមុនសិនឯសមត្ថភាពរកប្រាក់នឹងកើតមកតាមក្រោយកិត្តិនាមរបស់បាប៊ីឡូនស្ថិតថេររហូតមកដល់សព្វថ្ងៃហើយគេឈ្មោះដែលគេទទួលស្គាល់ថាជាទីក្រុងសម្បូររុងរឿងបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិគឺបានមកពីរតនសម្បត្តិដ៏ច្រើនមហាសាលរបស់វាប៉ុន្តែរតនសម្បត្តិទាំងនេះមិនដែលកើតមកពីសម្បត្តិធម្មជាតិនោះទេតាមពិតគឺកើតចេញពីចំណេះដឹងរបស់ប្រជាជនទីក្រុងមួយនេះជាពិសេសគឺចំណេះដឹងខាងរបៀបធ្វើយ៉ាងណាដើម្បីក្លាយជាអ្នកមាននេះឯងនៅពេលស្ដេចសាហ្គនយាងចូលទីក្រុងបាប៊ីឡូនវិញបន្ទាប់ពីច្បាំងឈ្នះសត្រូវព្រះអង្គត្រូវប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរមួយទៀតគឺដោយមន្ត្រីវាំងបានរាយការណ៍ខាងក្រោមក្នុងរយៈពេលជាច្រើនឆ្នាំមកនេះប្រជាពលរដ្ឋរបស់យើងរស់នៅក្នុងភាពសប្បាយសប្បាយដោយសារព្រះអង្គសាងសង់ប្រឡាយទឹកធំជាច្រើននិងព្រះវិហារដ៏ធំស្កឹមស្កៃប៉ុន្តែពេលនេះសំណង់ទាំងអស់នោះត្រូវបានបញ្ចប់ឯប្រជាពលរដ្ឋបែរជាមិនអាចចិញ្ចឹមជីវិតខ្លួនឯងបានតទៅទៀតកម្មករគ្មានការងារធ្វើអ្នកចំនួនគ្មានអតិថិជនកសិករមិនអាចលក់ផលិតផលប្រជាជនគ្មានប្រាក់គ្រប់គ្រាន់ដើម្បីទិញអាហារចុះមានដែលយើងចំណាយលើសំណង់ទាំងអស់នោះបាត់ទៅណាអស់ស្ដេចចោទសួរខ្ញុំប្រកាសណាគិតថាមាសទាំងអស់នោះហូរចូលទៅក្នុងឃ្លាំងរបស់សេដ្ឋីមួយចំនួនតូចនៅក្នុងទីក្រុងរបស់យើងនេះវាហូរចេញពីដៃកម្មករយ៉ាងលឿនដោយទឹកដោះពពែហូរចូលទៅក្នុងធុងហើយឥឡូវអស់មាសហូរទៀតហើយពីព្រោះកម្មករភាគច្រើនមិនអាចរកមាសបានទៀតទេព្រះរាជាទ្រង់គិតមួយសន្ទុះបន្តមកទ្រង់មានព្រះបន្ទូលហេតុអ្វីបានជាមនុស្ស2-3នាក់សោះអាចប្រមូលយកមាសទាំងអស់បាន
ពីព្រោះពួកគេដឹងពីរបៀបប្រមូលមាសមន្ត្រីឆ្លើយតបបើមនុស្សម្នាក់ដឹងពីអាកំបាំងដើម្បីជោគជ័យទៅហើយគ្មាននរណាអាចបញ្ឈប់គាត់មិនឲ្យជោគជ័យបាននោះទេហើយក៏គ្មាននរណាអាចរឹបអូសទ្រព្យសម្បត្តិរបស់គាត់ដើម្បីចែកដល់ជនទាំងឡាយដែលខ្វះសមត្ថភាពរកប្រាក់បានដែរព្រោះវាជាទ្រព្យសម្បត្តិដែលគាត់រកមកបានដោយយុត្តិធម៌ប៉ុន្តែហេតុអីក៏ពួកគេមិនរៀនពីរបៀបរកមាសហើយខ្លាចជាអ្នកមានសុខដុមទាំងអស់គ្នាតែម្ដងទៅអាចធ្វើទៅរួចព្រះអង្គប៉ុន្តែតើនរណាអាចបង្ហាត់ពួកគេអាចារ្យពិតជាមិនអាចបង្ហាត់ពួកគេបានទេព្រោះពួកគាត់មិនដឹងពីបញ្ហាលុយកាក់លោកមន្ត្រីនៅទីក្រុងបាប៊ីឡូនរបស់យើងតើនរណាមានជាងគេបំផុតព្រះរាជាសួរព្រះអង្គប្រកាសជាឆ្លើយសំណួរនេះដោយខ្លួនទ្រង់ផ្ទាល់ថាតើនរណាមានទ្រព្យសម្បត្តិច្រើនជាងគេនៅបាប៊ីឡូននេះលោកមន្ត្រីនិយាយត្រូវគឺអាខេតគាត់គឺជាអ្នកមានបំផុតនៅបាប៊ីឡូនថ្ងៃស្អែកត្រូវអញ្ជើញគាត់មកឲ្យជួបយើងស្អែកឡើងអាខេតបានមកកស្ដេចតាមការបញ្ជាអាខេតស្ដេចមានបន្ទូលគេថាលោកជាអ្នកមានជាងគេនៅក្នុងបាប៊ីឡូនមែនទេដោយគេនិយាយមែនព្រះអង្គហើយគ្មាននរណាប្រកែកពីរឿងនេះទេចុះហេតុអ្វីបានជាលោកមានទ្រព្យសម្បត្តិច្រើនខ្លាំងម្ល៉េះដោយសារខ្ញុំប្រកាសណាចេះឆក់យកឱកាសក្រាបទូលឬថាលោកបានចាប់ផ្ដើមពីបាតដៃទទេមែនទេត្រូវហើយព្រះអង្គក្រៅពីសេចក្តីប្រាថ្នាចង់ខ្លាចជាអ្នកមានម្នាក់ខ្ញុំប្រកាសណាគ្មានអ្វីក្រៅពីនេះទេអាខេតព្រះរាជាបន្តទីក្រុងរបស់យើងកំពុងជួបគ្រោះធ្ងន់ធ្ងរមួយដោយសារតែមានមនុស្សពីរបីនាក់ប៉ុណ្ណោះចេះពីរបៀបរកប្រាក់ហើយប្រមូលយកតែខ្លួនឯងខណៈដែលប្រជាជនភាគច្រើនមិនចេះពីរបៀបសន្សំទុកទ្រព្យសម្បត្តិដែលពួកគេរកបានយើងចង់ឲ្យបាប៊ីឡូនក្លាយជាទីក្រុងដែលមានជាងគេបំផុតនៅលើលោកដូច្នេះប្រជាជនបាប៊ីឡូនត្រូវតែមានទ្រព្យសម្បត្តិច្រើនអញ្ចឹងហើយទើបយើងត្រូវបង្ហាត់មនុស្សពីរបៀបរកប្រាក់ប្រាប់យើងមកតើពិតជាមានអាកំបាំងដើម្បីក្លាយជាអ្នកមានមែនទេតើអាចបង្ហាត់បង្រៀនបានទេអាខេតករណាព្រះអង្គវាមិនអាចត្រឹមតែហាត់បង្រៀនបានទេវាក៏អាចអនុវត្តទៅយ៉ាងមានប្រសិទ្ធភាពថែមទៀតផងអ្នកចេះរូបមន្តនេះក៏អាចបង្ហាត់បន្តទៅមនុស្សផ្សេងទៀតបានដែរក្រាបទូលព្រះរាជាបើកភ្នែកធំអាខេតលោកនិយាយពាក្យដែលយើងចង់ស្ដាប់យូរមកហើយតើលោកអាចជួយរំដោះគ្រោះមួយនេះបានដែរឬទេតើលោកអាចបង្ហាត់ចំណេះដឹងនេះដល់គ្រូបង្រៀនតាមសាលាពេលនោះពួកគេនឹងបង្ហាត់បន្តទៅកូនសិស្សរបស់ពួកគេហើយកូនសិស្សនឹងបង្ហាត់បន្តដល់មនុស្សផ្សេងទៀតរហូតដល់ពេញទីក្រុងតែម្ដងអាខេតអនគោរពខ្ញុំប្រកាសណាសូមគោរពតាមព្រះរាជបញ្ជាចំណេះដឹងទាំងប្រមាណដែលខ្ញុំប្រកាសណាមានខ្ញុំប្រកាសណារីករាយនឹងចែករំលែកដើម្បីសេចក្តីសុខមានបានរបស់ប្រជាពលរដ្ឋជាមិត្តភក្តិនិងដើម្បីសេចក្តីរុងរឿងរបស់ព្រះអង្គសូមឲ្យលោកមន្ត្រីរៀបចំឲ្យខ្ញុំប្រកាសណានៅថ្នាក់មួយមានសិស្ស100នាក់ហើយខ្ញុំប្រកាសណានឹងបង្ហាត់ពួកគេនៅរូបមន្ត7យ៉ាងដើម្បីធ្វើឲ្យកាបូបរបស់ពួកគេចាប់ផ្ដើមប៉ោងឡើងវិញពេលនោះនឹងគ្មាននរណាម្នាក់មានកាបូបទទេទៀតទេនៅបាប៊ីឡូននេះពីសប្តាហ៍ក្រោយមកតាមការបញ្ជារបស់ព្រះរាជាមនុស្ស100នាក់ត្រូវបានជ្រើសរើសឲ្យមកជួបជុំគ្នានៅក្នុងសាលដ៏ធំមួយឈ្មោះថាវិហារសិក្សាដែលមានកៅអីអង្គុយរៀបចំជារង្វង់ធំឯអាខេតអង្គុយនៅក្បែរជើងម៉ាតូចមួយមានដាក់ជើងគៀងដុតទឹកម្យ៉ាងបញ្ចេញក្លិនក្រអូបឈ្ងុយមើលមហាស្ថិយនៅបាប៊ីឡូនសិស្សម្នាក់និយាយតិចដែលកេះសិស្សម្នាក់ទៀតដែលអង្គុយជិតនៅពេលអាខេតក្រោកឈរឡើងគាត់មើលទៅដូចយើងដែរខ្ញុំតំណាងឲ្យព្រះរាជាអាខេតចាប់ផ្ដើមហើយខ្ញុំឈរនៅទីនេះដើម្បីបំពេញកាតព្វកិច្ចថ្វាយទ្រង់កាលខ្ញុំនៅក្មេងខ្ញុំក៏ជាអ្នកក្រម្នាក់ដែលគ្មានអ្វីក្រៅពីសេចក្តីប្រាថ្នាតែមួយគត់គឺចង់មានមាសច្រើនដូច្នេះខ្ញុំក៏រៀនចំណេះដឹងម្យ៉ាងដែលអាចរកមាសបានហើយពេលនេះព្រះរាជាក៏ស្នើឲ្យខ្ញុំជួយចែករំលែកចំណេះដឹងទាំងអស់នេះទៅដល់អ្នកទាំងអស់គ្នាខ្ញុំចាប់ផ្ដើមរកប្រាក់បានយ៉ាងលំបាកបំផុតសូម្បីអ្វីៗដែលអស់លោកមានក៏ខ្ញុំគ្មានដែរកាលនោះទ្រព្យមួយគត់ដែលខ្ញុំមានគឺកាបូបតែខ្ញុំស្អប់វាដោយសារវាជាកាបូបទទេស្អាតគ្មានបានការខ្ញុំប្រាថ្នាចង់ឲ្យវាឡើងប៉ោងមូលធាត់ត្រឡុកត្រលុនហើយនៅពេលលើកឡើងគឺមានឮសូរសំឡេងមាសទាំងកិច្ចគ្នាដូច្នេះទើបខ្ញុំរិះរកវិធីយ៉ាងណាដើម្បីព្យាបាលកាបូបទទេនោះ
ក្រោយមកខ្ញុំក៏បានរកឃើញនៅរូបមន្ត7យ៉ាងដែលអាចធ្វើឲ្យកបោរបស់ខ្ញុំធាត់ឡើងវិញ